រាល់ដងកម្ម៉ង់មកអនឡាញមកពី app ស្រុកក្រៅអញ្ចឹងណាតាមតែដឹងថាលើកនេះគឺមាន app មួយដែលជា brand របស់កូនខ្មែរមកបង្កើតឡើងដើម្បីជួយ support អីវ៉ាន់ក្នុងស្រុកអញ្ចឹងណាសូម្បីតែអីវ៉ាន់ក្រៅស្រុកក៏មានតែក្នុង app ហ្នឹងអីដែល special មួយទៀតហ្នឹងក្នុងហ្នឹងមានតាំងពីអីវ៉ាន់ promotion ផងហើយមួយទៀតហ្នឹងប្រើ promo code ទៅ discount មួយតង់ទៀតគឺខ្ញុំកម្ម៉ង់មកពី app មួយនេះឈ្មោះ Vten អញ្ចឹងអាច download បានពី App Store ឬមកក៏ Play Store បន្ទាប់ពី down ហើយអញ្ចឹងក្នុងហ្នឹងគឺមានភាសាយើងរើសទៀតចង់មកភាសាខ្មែរក៏បានអង់គ្លេសក៏បានដែរហើយបើចុះឈ្មោះវិញចង់ភ្ជាប់មួយលេខទូរស័ព្ទក៏បានឬមួយក៏ Gmail Facebook ក៏បានដែរបន្ទាប់ពីភ្ជាប់ហើយអញ្ចឹងនឹងដល់កន្លែងនេះហើយគឺរបស់គេមាន category ច្រើនមែនតើហ្មងមានតាំងពីគ្រឿងអេឡិចត្រូនិករបស់ប្រើប្រាស់ប្រចាំថ្ងៃខោអាវមនុស្សប្រុសមនុស្សស្រីហើយជាមួយនឹងកូនក្មេងហើយបើសិនជាចង់បានរបស់ brand brand ហ្នឹងគឺអាចឆែកមើលក្នុងនេះបានអញ្ចឹងគឺរបស់គេមាន brand ច្រើនមែនតើហ្មងហើយមួយទៀតបើសិនជាចង់បាន promotion នេះហ្នឹងគឺអាចឆែកមើលកន្លែងនេះបានគឺ promotion របស់គេមានច្រើនមែនតើហ្មងភាគច្រើនហ្នឹងគឺជាគ្រឿង cosmetic ហើយមួយទៀតបើសិនជាចង់បានអីវ៉ាន់ផលិតផលក្នុងស្រុកហ្មងគឺអាចឆែកមើលកន្លែងនេះបានគឺអីវ៉ាន់ទាំងអស់ហ្នឹងជាផលិតផលរបស់ខ្មែរហ្មងនិយាយទៅគឺមានច្រើនជាងហ្នឹងទៀតអាចឆែកមើលក្នុង app បានអញ្ចឹងបន្ទាប់ពីអីវ៉ាន់ដាក់កន្ត្រកហើយអញ្ចឹងគឺកុំភ្លេចវាយ promo code មួយនេះផងគ្រាន់តែវាយ V ទៅ25ហ្នឹងទៅនឹងបាន discount 3រៀលភ្លាមភ្លាមហ្មងមួយទៀតតាក់តងមួយសេវានឹងជូនឃើញតម្លៃប៉ុណ្ណឹងដោយសារតែអីវ៉ាន់ដែលខ្ញុំបានកម្ម៉ង់ហ្នឹងគឺមកពីហាងផ្សេងគ្នាទាំងអស់ហ្មងនៅពេញហើយមានហាងមួយទៀតដែលខ្ញុំកម្ម៉ង់ហ្នឹងគឺមកពីខេត្តទៀតជាទូទៅហ្មងបើអីវ៉ាន់នៅពេញហ្នឹងគឺអត់ដល់ប៉ុណ្ណឹងទេដល់ពេលចឹងទៅទូអ្នកនៅខេត្តក៏អាចកម្ម៉ង់បានដែរនិយាយទៅដឹងជូនបានដល់25ខេត្តក្រុងហ្មងចុងក្រោយគេនេះវិញតាក់តងជាមួយនឹងការទូទាត់ទឹកប្រាក់ចង់បង់តាម ABA ក៏បាន AC ក៏បានឬមកក៏បង់តាមអ្នកដឹកជូនក៏បានដែរនិយាយទៅគឺងាយស្រួលប្រើហ្មងចឹងបើសិនជាណាគេខ្ជិលជាងក្រៅចង់កម្ម៉ង់បានអីហ្នឹងគឺអាចកម្ម៉ង់តាម app ទិញបាន។